សំដាប់លោកខុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងពីកសិផលមួយចំនួនដែលនាំឲ្យប្រទេសកាន់តែស្គាល់ប្រទេសកម្ពុជា ការបញ្ជាក់នេះបានធ្វើឡើងនាប្រកថ្ងៃទី20ខែមេសាឆ្នាំ2023ក្នុងពិធីសម្ពោធដាក់ឲ្យប្រប្រើប្រាស់ជាផ្លូវការអាគារសម្ពុភស្ថិតនៅក្នុងបរិវេណនៃមន្ទីរពេទ្យកុមារជាតិរាជធានីភ្នំពេញសម្ដេចហ៊ុនសែនបានលើកឡើងថាគេស្គាល់ខ្មែរតាមអីទី1អង្គការខ្មែរកម្ពុជាចេញទៅយ៉ាងតិច73ប្រទេសអ្នកទទួលទានមុខនឹងសួរឲ្យថាអង្គការនឹងមកពីណា ជាមួយគ្នានេះដែរស្វ័យចនទីរបស់យើងក៏កំពុងចិញ្ចឹមទៅតាមទីផ្សារនេះដែរដែលគេស្គាល់ខ្មែរតាមរយៈស្វ័យចនទីដែរមិនតែប៉ុណ្ណោះសម្តេចបន្ថែមថានៅមានផលិតផលផ្សេងទៀតដែលគេស្គាល់ខ្មែរតាមរយៈផលិតផល merit compound និងអាមេរិករតនគិរីជាដើមខណៈអាមេរិកជាផលិតផលកសិឧស្សាហកម្មដ៏សំខាន់មួយដែលរាជរដ្ឋាភិបាលបានចាត់បញ្ចូលក្នុងកន្សោមអតិភិមនៃផលិតផលដែលមានសក្តានុពលអាចចូលរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិផ្ដោតការងារបង្កើនប្រាក់ចំណូលនិងកាត់បន្ថយភាពក្រីក្រ សម្ដេចឯកឧត្តមហ៊ុនសែនបានលើកឡើងផងដែរថាកម្ពុជាពីសង្គ្រាមបែកបាក់មកជាកម្ពុជាមានសន្តិភាពពីកម្ពុជាដែលមានលក្ខណៈអន់ថយទៅជាកម្ពុជាដែលងើបឈរឡើងវិញទៅបីជាមិនតាន់មានក៏ប៉ុន្តែកម្ពុជាគ្មានវិបត្តិម្ហូបអាហារនិងស្បៀងទេយើងបានដើឆ្ងាយហើយតែយើងត្រូវប្រឹងបន្តទៅទៀតគូបញ្ជាក់ថាតាមខែដំបូងក្នុងឆ្នាំ2023កម្ពុជាបាននាំចិញ្ចឹមអង្គរចំនួន36900តោន អ្នកកັບជាទឹកប្រាក់មានចំនួន28.83លានដុល្លារអាមេរិកទៅកាន់ទីផ្សារអន្តរជាតិចំនួន34កោដៅក្នុងនោះប្រទេសចិននិងហុងកុងគ្រប់គ្រងចំណែកការនាំចេញអង្គរកម្ពុជាចំនួន41%រយៈពេល4ឆ្នាំចុងក្រោយនេះប្រទេសចិនបានរួមមកគេក្នុងការបញ្ជាទិញអង្ករពីកម្ពុជាចិនបានថាដាច់សហគមន៍អឺរ៉ុបដែលធ្លាប់តែនាំមកគេលើការទិញអង្ករពីកម្ពុជាកាលពីពេលកន្លងមក ដែល লাই ចម្ពោះស្វ័យចន្ទីវិញសម្តេចឯកឧត្តមហ៊ុនសែនបានរំពឹងថាកម្ពុជាអាចនឹងក្លាយជាប្រទេសដែលផលិតស្វ័យចន្ទីច្រើនបំផុតលើពិភពលលោកនាពេលអនាគតខណៈបច្ចុប្បន្នកម្ពុជាបាននាំមុខប្រទេសកូឌីវ័រលើការនាំចិញ្ចឹមតកាន់ទីផ្សារអន្តរជាតិរួចទៅហើយ